បាទសួស្តីពុកម៉ែបងប្អូនទាំងនេះបាទថ្ងៃនេះដែរថាចង់បង្ហាញនៅស្នាដៃមុខម្ហូបរបស់អ្នកម៉ែទៀតហើយបងប្អូនបាទគឺថាឆាគ្រឿងកណ្ដុរបែបរសជាតិគុណភាពហឹរបងប្អូនបាទឥឡូវថាចេញក្បាលវីដេអូបងប្អូនមើលតិចបងប្អូនហើយគាត់ថាឃើញនេះគាត់ដឹងថាជាតិនោះជាតិមែនតើបងប្អូននៅឋានៈលក្ខណៈថាលិតដៃលិតមាត់តែម្ដងបងប្អូនបាទគឺថាឆ្ងាញ់ហ្នឹងគឺថារើអីមកនិយាយប្រាប់ថាឆ្ងាញ់យ៉ាងម៉េចអត់បានណាបងប្អូនតើថាបានភ្លក់បានសាកខ្លួនឯងបានដឹងបាទពិតជាឆ្ងាញ់មែនបាទឥឡូវនេះគឺថាចូលចាប់ផ្ដើមមកសាច់រឿងយើងបងប្អូននេះនេះគឺថាម៉ែគាត់ឲ្យមកលេងសាច់បងប្អូនបាទសាច់កណ្ដុរយើងហ្នឹងបាទគឺថាលេងដើម្បីឲ្យវាគេហៅថាដាច់អាទឹកព្រៃគេបងប្អូនបាទដើម្បីពេលយើងចំអិនលាយជាមួយគ្រឿងទៅគឺវាអត់មានរសជាតិឆ្អាបអីចឹងបងប្អូនបាទឥឡូវនេះពេលដែលខ្ញុំលេងចឹងទៅហើយអ្នកម៉ែក៏គាត់បានហាន់គ្រឿងហាន់គ្រូទុកសម្រាប់ឲ្យបុកចឹងទៅបាទហើយគ្រឿងគ្រូដែលជាគ្រឿងផ្សំហ្នឹងបាទមានដូចជាស្លឹកក្រូចបាទស្លឹកក្រូចនឹងឯគល់ស្ក្រៃមានល្មៀតមានរំដេងអញ្ចឹងបងប្អូនបាទឥឡូវថាអ្នកម៉ែគាត់កំពុងតែធ្វើការហាន់ទុកឲ្យអញ្ចឹងទៅសម្រាប់ខ្ញុំបុកហ្នឹងឯងបាទហើយគល់ស្ក្រៃយើងដាក់ច្រើនតិចទៅក៏ល្អដែរបងប្អូនព្រោះអាឆាគ្រឿងនេះតតែគ្រឿងរៀងក្រាស់រៀងអីដែរទៅវាមានរសជាតិឆ្ងាញ់ហ្នឹងបងប្អូនបាទឥឡូវនេះថាគ្រឿងផ្សំរបស់យើងគឺថារៀបរយហើយបងប្អូនបាទមានគល់ស្ក្រៃល្មៀតរំដេងម្ទេសបាទមានខ្ទឹមសមានស្លឹកក្រូចអីចឹងបងប្អូនបាទហើយចំណែកម្ទេសនេះគឺថាសម្រាប់ខ្ញុំបងប្អូនអើយខ្ញុំបាទខ្ញុំដាក់យកទៅមែនតែនបងប្អូនដាក់បែបលក្ខណៈថាហូរទឹកភ្នែកហូរញើសតែម្ដងបងប្អូនបាទព្រោះចូលចិត្តណាស់ហឹរបាទប៉ុន្តែហឹរខ្លាំងពេកវារៀងពិបាកដែរពេលដែលយើងបត់ដៃបត់ជើងបងប្អូនអើយបាទអារម្មណ៍មួយនេះបងប្អូនអ្នកហូបម្ទេសប្រហែលជាគាត់យល់ហើយបាទឥឡូវគឺថាចាប់ផ្ដើមធ្វើការបុកគ្រឿងបាទគ្រឿងផ្សំដែលម៉ែគាត់រៀបចំទុកឲ្យហើយហ្នឹងឥឡូវគឺថាចាប់ផ្ដើមអង្គុយបុកហើយហ្នឹងហើយគាត់ថាបុកនឹងនិយាយពីថាបងប្អូនអើយគាត់តែឈូលាក្លិនម្ទេសហ្នឹងបងប្អូនទឹកភ្នែកមកឡើងម៉ាត់ហ្មងប៉ុន្តែសុំកាត់ចោលកន្លែងហ្នឹងគឺមិនឲ្យឃើញបាទដោយសារតែពុកគាត់ប្រាប់គាត់តែងតែផ្ដាំជាញឹកញាប់ថាជាជាតិជាកូនប្រុសបាទដាច់ខាតស៊ូស្រក់ឈាមមិនឲ្យស្រក់ទឹកភ្នែកបងប្អូនបាទឥឡូវនេះថាគ្រឿងផ្សំរបស់យើងនេះគាត់ថាបុកបានចិត្តរួចរាល់ហើយបងប្អូនអើយបាទគាត់ណាឃើញនេះគាត់ថាដឹងតែឡើងពណ៌ឡើងជាតិឡើងក្លិនណាបងប្អូនបាទចូលសលេងបដើវីដេអូខ្លួនឯងបដើហ្នឹងបានហូបហើយគាត់ថាសម័យទៅគឺនៅតែមានជាតិបាទនៅតែមានក្តីសុខបាទមកហូបមួយមុខនេះគឺថាភ្លេចអត់បានបណ្ដោយបាទមើលតែរសជាតិមើលតែគ្រឿងក្រៅផ្សំនេះគឺថាអស់តោះបងប្អូនញាក់ពេញសាច់ហ្នឹងនេះហ្នឹងឥឡូវនេះបន្ទាប់ពីសាច់លីងរបស់យើងបានឆ្អិនដែរហ្នឹងហើយអ្នកម៉ែគាត់ចាប់ដើមធ្វើការដាក់គ្រឿងក្រៅចូលហើយបាទបាទសូមបន្ថែមពីលើតិចបងប្អូនបាទសម្រាប់មុខម្ហូបឆាគ្រឿងនេះបាទកុំចោលឲ្យសោះប្រហុកបងប្អូនបាទយើងឆ្នាំវាម៉ត់មកបន្ទាប់មកយើងយកមកដាក់លីងជាមួយគ្រឿងជាមួយអីចឹងបងប្អូនបាទយើងលីងវាហើយគឺយើងច្បល់ជាមួយសាច់ជាមួយអីចឹងតែម្ដងទៅបងប្អូនថ្ងៃឥឡូវនេះគឺថាអ្នកម៉ែក៏គាត់ថាញាប់ដៃញាប់ជើងបងប្អូនបាទដោយសារតែឃើញខ្ញុំរៀងឃ្លានដែរហ្នឹងហើយឥឡូវគាត់កំពុងតែធ្វើការលីងយកត្រឡប់យកបងប្អូនបាទឡើងជាតិឡើងពណ៌ឡើងអីទៀតហើយបងប្អូនបាទហើយចឹងមុខម្ហូបនឹងមានឈ្មោះអីដែរម៉ែមុខម្ហូបនឹងបាទគ្រឿងណាធានាតែហឹរខ្លាំងមែនណាមិនហឹរមិនទេមិនដាក់ម្ទេសឲ្យខ្ញុំបុកមិនឡើងហូរទឹកភ្នែកអីហ្នឹងហឹរមិនឆ្ងាញ់គាត់តែឃើញហ្នឹងក៏ទឹកមាត់បាត់ហើយបាទហ្នឹងហើយបងប្អូនឥឡូវថាម្ហូបយើងបានឆ្អិនហើយបងប្អូនអញ្ចឹងអ្នកម៉ែក៏គាត់ថែមអូជារូបតិចទៀតពីលើបាទគឺគាត់ថែមប៊ីចេងថែមស្ករហើយជាពិសេសគឺថាដាក់ម្ជូរសណ្តាន់ដើម្បីឲ្យមានរសជាតិកាត់ជ្រះបន្តិចបងប្អូនបាទអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងបងប្អូនហ្នឹងហើយអរគុណច្រើនជួបគ្នានៅវីដេអូ